មកហ្គេមនេះអរគុណ bro បាដាងដែលជួយឲ្យខ្ញុំបានទៅផ្ទះលឿនរហ័សទាន់ចិត្តបាទ។ អញអស់និយាយមក ពេលដែលខ្ញុំទៅផ្ទះម្ដងម្ដងគាត់ឃើញខ្ញុំទៅយូរអញ្ចឹងគាត់ទៅចិត្តអញ្ចឹងណាហើយគាត់ក៏បញ្ជូនខ្ញុំទៅឲ្យបានលឿនបាទហើយរឿងរ៉ាវដើមហេតុគឺកើតចេញពីធានាហើយខ្ញុំពួនក្នុងស្មៅទាត់គាត់ចូលក្នុង turret មួយជើងទេខ្ញុំក៏ recall ឌឺគាត់ដែរណា recall ឌឺចូលដល់ឡើងឡើងគាត់ក៏មានចិត្តគុំគួនឌឺខ្ញុំអញ្ចឹងទៅបាទហើយក៏គាត់បានបញ្ជូនខ្ញុំឲ្យលឿនរហ័សទាន់ចិត្តចឹងបាទកន្លែងនេះគាត់មកហើយប្រើក្បាច់ខ្លាចាប់អាពេបាទលួបដាក់ខ្ញុំផ្លាប់ផ្លាប់ផ្លាប់អត់ដាច់បាទហើយគាត់ឌឺខ្ញុំទៀតបាទដាក់ emoji មិនតាន់គ្រប់គ្រាន់ទេសម្រាប់គាត់បាទគាត់ក៏បានដាក់ recall អញ្ចឹងណាហើយខ្ញុំក៏ឲ្យគាត់ស្គាល់ពាក្យថាអាលទ្ធផលឌឺគេហ្នឹងវាយ៉ាងណាបាទកន្លែងនេះគាត់ដាក់ ulti ខ្ញុំអត់ដាច់ទេខ្ញុំក៏ឈូសតកមួយលេងទៅទាត់មួយជើងលេងជាការកំសាន្តអញ្ចឹងណាបាទទុកជាការហាត់ប្រាណមួយបាទកន្លែងនេះឃើញថាយើង early game បាទយើងក៏ប៉ះទង្គិចគ្នានៅក្នុងការវាយ game នេះមិនតិចទេណាបាទតេស្តតេស្ត skill គ្នាលេងអញ្ចឹងទៅបាទហើយគាត់ហ្នឹងក៏មានអាជាងថ្មអញ្ចឹងអីទៅក៏ទូងយើងដាក់ផ្លាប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 ់អញ្ចឹងណាបាទហើយអាការឌឺរបស់គាត់ហ្នឹងគឺឡៃនេះបាទគាត់ឈោវាយរួចក៏ធ្វើថ្មឹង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 ដូចលក្ខណៈថាបតអីលេងអញ្ចឹងណាបាទហើយយើងក៏វាការទុកសុកចិត្តកន្លែងនេះ BC គាត់បានបាទគាត់ដាក់ចូលរួចដាក់ភ្លិចកិច្ចវិញហេកិច្ចលឿនគាត់បើ bro នេះបាទគេហៅថាចកេះរស់រវើកអញ្ចឹងបាទកន្លែងនេះក៏ខ្ញុំដូចដឹងស្រាប់ឲ្យគ្នាយើងបាទខ្ញុំលេងឈូហ្នឹងឲ្យតែរៀងឡូឡូឈាមមិនសូវទៅផ្ទះហ្មងទេឲ្យ enemy គាត់គ្រឹតគ្រឹតទេណាបាទកន្លែងនេះគាត់ធ្វើថ្មឹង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 តែពិតគ្នាបើគាត់មកសោះអាប៉ែវែលនេះយេបាទហើយខ្ញុំក៏មិនអស់ចិត្តខ្ញុំក៏ពួនកន្លែងនេះខ្ញុំបាន level 4ខ្ញុំក៏ពួនប្រើក្បាច់ខ្លាចាប់អាពេជំនួសគាត់វិញបាទកន្លែងនេះគាត់វាយវាយអត់ដឹងថាខ្ញុំនៅក្នុងស្មៅណាផ្លាប់មួយជើងប៉ក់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 ស្គាល់ពាក្យថាងាប់នៅ bro បាទបត់កកមួយ recall ឌឺណាគ្នាយើងបាទកន្លែងនេះ recall ឌឺគាត់ក៏ដាក់ emoji ឌឺវិញថាអូ bro ឯងប៉ុណ្ណេះតែទក់សាច់របស់ខ្ញុំឯងបាទហើយខ្ញុំនិយាយមិនតាន់ផុតពីមាត់ផងកំពុងតែតេស្ត lane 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 ដាក់ skill មកលេង ulti ខ្ញុំបាទតែដាក់អត់ដាច់ទេគ្នាយើងបាទហើយក៏ចេញ emoji ចេញ recall អីមកតាមចំណងចំណូលចិត្តរបស់គាត់ចឹងទៅបាទកន្លែងនេះខ្ញុំក៏ចូលទៅគេហៅថាបថុយប្រឋានដែរណាឃើញ lane វានៅសល់បន្តិចដែរបាទយើងក៏វាយចោះវាយឡើងគាត់ដាក់ ulti អត់ដាច់ខ្ញុំបាទថាឈាមខ្ញុំវារៀងតាន់ដែរកន្លែងនេះឲ្យគាត់ស្គាល់រសជាតិជីវិតមួយលន់សុទ្ធតែផ្លាប់បត់កកស្អាតតែម្ដងបាទឃើញថាវាយកន្លែងនឹងមិនតាន់អស់ចិត្តទេកន្លែងនេះខ្ញុំក៏មកឈូសតកកជាមួយនឹងអាប៉ែវ៉ាលើនឹងបាទដៃដៃគូដៃកង់ជាមួយនឹងបាដាងដែលចូលទៅស៊ីខ្ញុំមុននឹងណាឥឡូវឃើញថាងាប់ទាំងពីរដូចគ្នាអញ្ចឹងបាទគ្នាអញ្ចឹងបាទហើយកន្លែងនេះក៏អរគុណគាត់ដែរខ្ញុំ recall ផ្ទះយូរពេកបាទគាត់ក៏មកបញ្ជូនខ្ញុំឲ្យទៅបានលឿនរហ័សតាន់ចិត្តបាទកុំឲ្យយូរការអញ្ចឹងណាបាទហើយបន្ទាប់ពីខ្ញុំមកវិញហ្នឹងខ្ញុំក៏បានមកសងសឹកអញ្ចឹងទៅបាទស៊ីអាប៉ែបាដាងហ្នឹងអត់បានទេដាក់ emoji ឌឺខ្ញុំខ្ញុំក៏មកតត់អា Gusion នេះផ្លាត់បត់កកស្អាតដែរបកាច់ញែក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 ហ្នឹងបាទហើយកន្លែងនេះក៏មិនអាចរត់រួចដែរបាដាងបាទយេចង់ទៅណា bro បាទយ៉ាដែរយោយ៉ាយ៉ាយោសុតដល់សុតបាទសុតអត់មើលមនុស្សទេបាទមនុស្សនៅក្រោយសុតនៅមុខ bro នេះបាទចង់យ៉ាប់យ៉ាប់មិនទេបាទតែអត់បញ្ហាទេយើងស៊ីបានឥឡូវយើងសងំសងំបាទខ្ញុំរងទៅវាយអាប៉ែវ៉ាលើទេបាទតែឃើញ Gusion មកស៊ីបឹងយេកន្លែងនេះកាត់ទុកមិនសុកចិត្តបាត់ Gusion មួយប៉ាប់ប៉ាប់ប៉ាប់បាត់ដាងគេដាក់ភ្លិចមកវឹបចោះចង់ស៊ីខ្ញុំស៊ីមិនបានណាខ្ញុំនៅសល់ភ្លិចកិច្ចប្រុចរួចខ្លួនមួយទៀតបាទកន្លែងនេះក៏ធ្វើឲ្យគាត់នឹងវារៀងក្តៅកាហល់កាហេកាហាយដែរបាទចង់ស៊ីខ្ញុំតែស៊ីខ្ញុំបានអញ្ចឹងណាខ្ញុំប្រើក្បាច់ឈូសជីជាងជ្រែកដល់មហិមេអញ្ចឹងទៅបាទហើយកន្លែងនេះក៏មិនអស់ប្រហែលដែរបាទចូល team fight ឡើយនេះតត់មកជើងទៀតក្លប់ស៊ីបានម្នាក់មួយខៀលចែកនៅស៊ីម្នាក់មួយខៀលងាប់5ខៀលតែម្ដងណាងាប់ទាំងអស់តែម្ដងឥឡូវឃើញថាហ្គេមរបស់យើងបុកយកបុកយកអត់មានទុកដាក់ឲ្យញ៉ៃញ៉ៃតែតិចចាញ់តែយកគ្នាខ្ញុំកលៀនដាតអាប៉ែគល់ឈើនឹងដឹងស្អីគេទេបាទមកជីវិតនេះនៅតែរឹសឈើនឹងឯងនេះហើយញ៉ើកន្លែងនេះក៏ខ្ញុំចូលទៅវាយគេបាទចូលទៅវាយផ្ទះគេអញ្ចឹងណាបាទចូលទៅក៏មិនទៅវាយបានដែរឃើញបាដាងចូល recall បាទ recall ត្រេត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 អស់មីនមានស្អីបាទកិច្ចព្រាតបាទនាំគ្នាកិច្ចព្រាតបន្ទាប់ពីកិច្ចរួចគ្នារបស់ខ្ញុំហ្នឹងក៏ឲ្យរង្វាន់មួយថា recall ទៅកុំឲ្យវាយបាទខំតែ recall ទៅយ៉ាបានមួយក្រោយបាទតែអត់បញ្ហាបន្ទាប់ពីបានពាក្យសម្ដីនឹងមួយហើយយើងក៏កែកំហុសខ្លួនរបស់យើងបាទយើងក៏ចូលទៅពុះ turret គេកុំឲ្យវាយប់យន្តសបិនយូរអញ្ចឹងតាញ៉ៃញ៉ៃចាញ់គេវិញណាបាទហើយឃើញថាម៉ាទីខ្ញុំកំពុងតែប្រគ្រាវកាច់ប្រគ្រាវកាច់ទៅពុះផ្ទះគេយកឈ្នះតែម្ដងបាទហើយហ្គេមរបស់យើងនេះក៏ឈ្នះដែរគ្នាយើងបាទបើពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ share ម្នាក់មួយផងណា។